Coco. នេះខ្ញុំដាំត្បែកច្រឡោះច្រឡោះអញ្ចឹងមកត្បែកអត់ក្របត្បែករ៉ូប៊ីត្បែកគីមជូមកបងប្អូនណាតកាពូចខ្ញុំផ្សំឲ្យលក់ធូធូរ៉ូប៊ីគីមជូអត់ក្របនេះពងផ្លែយកទៅផ្លែទេហ្មងនេះផ្លែចាក់ទៅបានមកនេះនេះអត់បាននេះបាក់ម៉េចសួរដាំទៅបែកលាក់ដាក់ដៃនេះចាស់ហើយមកបេះបាក់អូនេះក៏បានលាក់ដាក់ដៃក៏មកបាក់បាត់នេះបាក់នេះតន់ខ្ចប់តនេះតែងមេឃវាយកផ្លែ